មិនដឹងជិះលោកគ្រូពេលណាត្រឡប់មកវិញទេបើលោកតំណងស្អីដឹងមិនជិះលោកបានផ្នែកតំណងមកខ្ញុំអញ្ចឹងធ្វើយ៉ាងនេះដូចជាខ្វះការគួសសំពេកហ្នឹងមើលអារីតាអារីតាបាទមកវិញណាកុំឲ្យគេដឹងថាឯងកំពុងគិតណាខ្ញុំកំពុងគិតហ្នឹងឯងគិតស្អីមិនដឹងខ្លួនឲ្យយកដឹងថាមិនទៅអោខ្ញុំយល់ពេលមិនថាកន្លែងនេះធំតែរៀបចំបានស្អាតល្អណាទោះបីយ៉ាងម៉េចក៏ដោយមិនមែនតែណាក៏អាចយកទៅលឹកអាប់បានដូចងាយងាយនោះដែរអាប់4សន្លឹកហ៎យ៉ាងនេះគេជន់ទាំងឡាយអត់ចាប់ផងអត់ចាអត់ចាតែលោកលេងតែច្រើនហើយយើងលេងហ្នឹងថ្មីដៃរបស់យើងខុសខុសគ្នាមិនបាច់គួរសមពេកទេយើងគួរតំណងគ្នាលេងបន្តទៅទៀតបើមិនជិះខ្ញុំឈ្នះលោកលោកនាំខ្ញុំទៅជួបលោកគ្រូតែបើមិនជិះខ្ញុំចាញ់លោករំខានយើងទៀតឥឡូវចង់លេងរៀបមិញម្នាក់យកមកតលឹកខ្ញុំយកអត់ធំឡោះលោកខ្ញុំលោករើសមកអញ្ជើញបងយ៉ាងណាមិនដឹងពីរបស់គេទៅជាលឿនបាទទៀតហើយថ្ងៃនេះលោកដូចជាតំណាងអក្រក់ណាមែនទេទោះជាលោកកំណាងយ៉ាងណាក៏ដោយក៏លោកមិនអាចឆ្នះយើងបានដែរឲ្យខ្ញុំចាញ់លោកក៏មិនជាការងាយដែរសម្លឹកនេះរបស់លោកនៅតែខ្ញុំឯណាទៀតលោកក៏ដោះដូរវាមែនក្រនបាទលោកអាចដូរវាតែខ្លួនឯងចាំទុកថាលោកក្រនបាទជាខ្ញុំតែទោះជាយ៉ាងណាក៏មិនអាចឆ្នះខ្ញុំបានដែរអរគុណអរគុណបើមិនទីលោកគ្រូទេវតាល្បែងប្រងប្រទួលខ្ញុំទីខុសទៅប្រកបជាសុបាយសុបាយមែនសុបាយមែនលោកគ្រូមិននៅទេខ្ញុំលាណាទីណានេះហើយគេទាំងពីរអ្នកដាក់លេងទៀតគេចង់ជួបជាមួយលោកគ្រូរបស់យើងឥឡូវគេមិនប្រងទៅវិញទេបើមិនបានជួបលោកគ្រូទេខ្ញុំមិនទៅវិញទេមែនណាទោះជាងក់ក៏យើងមិនទៅវិញមិនអីទេបើចង់ឲ្យគេចេញពីកន្លែងនេះទៅប្រាប់វិធីនេះឯងពិតជាចម្លែកមែនរឿងហើយណាខ្ញុំគឺនៅខ្ញុំមិនបាននិយាយទេមកតាមខ្ញុំណែនាងណាស់ទីជាន់ទី2នៅក្នុងបន្ទប់មានក្រៅមួយនាងចូលក្នុងបន្ទប់ទឹកមកទឹកមុនតែខ្ញុំតែចាក់ស្រាជូននាងណាអានេះឡើងទៅស្មានមិនដល់ថានាងមានថ្មីដៃល្អអញ្ចឹងតោះអាចទៅទៅនឹងព្រាននារីដូចជាលោកផងដែរមិនប៉ះទៅទេនេះដែរបងប្រុសហ៎ថាម៉េចបងប្រុសនាងជាបងស្រីខ្ញុំឈ្មោះឡងកៅជាស្នងការនៅក្រុមមានសមត្ថកិច្ចជាអ្នកការពារម្ចាស់ស្ត្រីអេលីសាបេតអូអ្នកតាំងពីមកខ្មៅបាត់ខ្មៅក្រនមើលក៏អាចដឹងបានដែរបោះទេវតាល្បែងឈ្មោះ Michael ណាខ្ញុំឈ្មោះ Michael បើរស់ដែរទេនាងឈ្មោះឡងកៅដែរព្រោះឈ្មោះអង់គ្លេសគេថាមិនទៅកៅឡងអូកៅឡងណែតាមកាប់ទៅមិននេះគ្រាន់តែជាការយកច្រឡំទេខ្ញុំមិនមែនជាមនុស្សថោកទៀតដូចជាអ្នកយើងយល់នោះទេខ្ញុំជាមនុស្សប្រភេទថ្លៃថ្នូរសភាពត្រឹមត្រូវមែនទេបងប្រមាណណាពេលម្នាក់នេះពេញចិត្តទេខ្ញុំនាំមកឲ្យលបងណាយកនេះនេះត្រូវស្នាក់នៅក្នុងបន្ទប់លបងតាមងចាំហើយបងលោកជាលោកប្រភេទណាណែគាត់ឯងនាំយើងមកធ្វើស្អីទៀតឯងមិនខ្លាចទេប្រើកប់បាយដៃនេះហ៎យើងក៏ប្រើកម្លាំងបាយយើងមកនេះគឺចោចចាជាមួយគេណាមែនយើងត្រូវតែចោចចាជាមួយគេហើយយើងនៅខាងក្រៅធ្វើយ៉ាងណាអុកលុកកុំឲ្យគេដេញលុកដល់ទីនោះគេប្រកាសជិះចេញមកជួបជាមួយនឹងយើងជាមិនខានទេមែនអញ្ញាណែគេលុកមែនទេនេះហ៎ដល់លើគេនិយាយពីរឿងកប្លែកមួយដែរទីនេះ
មិនដែរទេតែខ្ញុំមិនតន់និយាយផងណាខ្ញុំមិនចូលចិត្តស្ដាប់ទេល្អណាស់ខ្ញុំចាក់ថាជូនអានេះណាណែសំទុះសំទុះសំទុះស្មានមិនដល់ថាកៅនេះវាចេះរត់អញ្ចឹងសោះត្មងសំទុះនៅនេះណាខ្ញុំចាក់ត្រាជូននៅនេះម្ដងទៀតនៅនេះខ្ញុំចាក់ត្រាជូនទៀតតាមមើលទឹកនេះប្រហែលជាព្រៀងហើយពួកឯងទាំងអស់គ្នាពិចារណាមែនតើតាមមើលអាពីរអ្នកនោះវាមិនទាន់ទៅណាឆ្មៃទេព្រោះវាមិនទាន់ຕົកចិត្តណាស់គេនិយាយពីអ្នកណាគេអើយគេនិយាយពីយើងទៅពីរអ្នកហ្នឹងមិនបានទេអោះគេទៅពីរអ្នកថ្ងៃនេះផៃស្ទើរនោះកន្លងទៅហើយគេប្រកាសជាមិនហ៊ានមកទៀតទេទុកចិត្តចុះអើយឈុំនិយាយពីរឿងហ្នឹងទៅនាំគ្នាញ៉ាំបាយទៅណាខ្ញុំទៅនាំមកផ្ទះមើលខ្ញុំមិនឃើញទេមើលខ្ញុំមិនឃើញទេមើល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 មិនឃើញទេទោះបីយ៉ាងណាក៏ខ្ញុំមើលទៅប្រហែលជារត់បានហើយមិនជាដឹងថាយើងនៅខាងក្រៅប្រហែលជាគេលឺសូរសម្លេងរបស់យើងទេដឹងហើយបាត់ជាអញ្ចឹងគេជាកូនសិស្សរបស់ទេវតាល្បែងកបលុកឡើងទៅស្អាតបានណាអញ្ចឹងបានជាគេលឺសូរយើងនិយាយណែមួយមិននេះឯងទល់មុខជាមួយគេប៉ុន្តែគេហាក់ដូចជាមើលមិនឃើញឯងតតោះតងហើយឯងហើយនេះមកពីខ្ញុំប្រើវិជ្ជាដល់ចម្លាយរបស់ខ្ញុំនោះអីគឺប៉ុន្តែនឹងហើយណែយើងធ្វើឲ្យសរសៃភាសារបស់គេនោះដាររអាក់រអួលមើលយើងមិនឃើញជាពិសេសទៅទៀតគឺធ្វើឲ្យជាកម្មសម័យបដិបដាយល់ហើយនៅណែណែអានៅឯសារយើងមើលតែមើលលោកទីឆាយនេះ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 បាត់មកអ្នករបងហ៎របងនៅជាមួយលោកគ្រូគាត់គាត់ឆ្នាំមកហើយជួយបង្ហាត់ខ្ញុំ2-3ឆ្នាំដើម្បីឲ្យខ្ញុំរកទីមានបានដូចគេឯងផងទៅមើលស្បៃហើយយើងចាំទៀតយើងនៅជាមួយលោកគ្រូមួយឆ្នាំទៅហើយហាមបញ្ជាលោកបាយពីគ្រូអស់ 90% ឥឡូវគឺខ្ញុំដឹងថាចង់ខ្លាចជាសិលឹក3មិនមែនជាការងារនោះទេថារបងអត់ដល់បានតែមិនដល់សម្រាប់លោកគ្រូថាស្មារតីមិននឹងមកមិនអាចសម្រាប់បានទេឯងមើលបើគេចឹងមែនមែនហើយអាយ៉ាក្រុមតែចេះលបិចផ្សេងៗពីគ្រូកាត់ណាស់ទៅហើយឲ្យខ្ញុំចែកខ្លះបានទេឲ្យឯងខ្ចីណាយើងក្រោះជាងឯងទៅទៀតលោកគ្រូផ្ដាំថាប្រាក់ដូចនេះ 95% ត្រូវយកទៅធ្វើបន់ចំណាយ 15% ត្រូវជួបកប៉ាល់របស់យើងដូចនេះហើយបានខ្ញុំក្រោះជាងឯងហ្នឹងបានចឹង $10 ទៅ15កាក់ទេត្រូវហើយអញ្ចឹងបានយើងក្រោះទៀតទៀតអីស្ដាយណាស់ដែលខ្ញុំមកយឺតពេលលន់តែគុំអីបានគ្រួយគឺស្ដីយើអីអឺខ្ញុំសុំទៅនាងរឿងការពិប្រឹកមិញនោះណែថ្ងៃស្អែកអានឹងតែខ្ញុំជិះនៅនេះញ៉ាំបាយជាមួយគ្នាចាំទៅថ្ងៃស្អែកខ្ញុំទៅសំភារជាមួយអ្នកកសែតអញ្ចឹងអូកាប់បាត់ណាយកនេះវាប្រកាសជាតំណែងមែនទេខ្ញុំមានកូនតដឹងឲ្យលោកបាញ់មកក្នុងខាពេលនេះនាងប៉ះជាស្អាតមែនតែគួរស្ដាយនាងមានគូតន្ទឹងទៅហើយហើយចាំមើលអញឲ្យជួយរួចជិះនៃការសម្បាលសម្បាយម្ដងណាលោកប៉ះទីខាងនឹងខ្ញុំមែនទេអត់ទេបានមិនខាងទៅយើងចូលមកនេះខ្ញុំចូលឲ្យឆាប់ឡើងអូខេជួយជំនាញខ្ញុំចូលចាត់ការដែលខ្ញុំសម្រាប់ធ្វើដូចការទាំងនេះបាទនេះបញ្ជាក់ពីការសាផានណាហេតុនេះបានជាយើងស្រឡាញ់នាងត្រីនេះណាតែនាងទៅមុខទឹកទៅទៅខ្ញុំទៅមុខទឹកចាំបន្តិចខ្ញុំនឹងចេញមកចាំនេះបងតែចាំខ្ញុំលើក្រែណាបាទលោកមកធ្វើអីទីនេះលោកមានដឹងថាលោកចូលច្រឡំបន្ទប់ណាទេលោកមានដឹងថាលោកច្រឡំក្រៅរបស់គេណាទេបាទសិនជាលោកចូលចិត្តក្រៅនេះហ៎ខ្ញុំប្រកាសទាំងក្រៅទាំងបន្ទប់ឲ្យលោកកំងក៏បានដែរក្នុងលោកនេះមានការផ្លាស់ប្ដូរជាមិនខានលោកកំងថាលោកជាខៀតក៏អាចចូលក្នុងបន្ទប់របស់គេតាមព្រួយចិត្តរបស់លោកនោះលោកដូចជាហួសហេតុទេហ៎មិននេះខ្ញុំទុកក្នុងបន្ទប់របស់ក្នុងកៅហ៎មិនបានជាអញ្ចឹងទៅវិញហ៎លោកមើលខ្ញុំលោកមើលខ្ញុំអត់ឃើញ
មើលខ្ញុំអត់ឃើញលោកមើលខ្ញុំអត់ឃើញលោកធ្វើអីខ្ញុំអត់បានធ្វើអីខ្ញុំអត់បានលោកមើលខ្ញុំអត់ឃើញមើលខ្ញុំអត់ឃើញមើលខ្ញុំអត់ឃើញពួកឯងឆាប់ពីទីកន្លែងទៀតបើមិនចឹងទេយើងតែប្រដៅពលីចាប់ពួកឯងហើយច្បងខ្ញុំចង់ជួបជាមួយលោកគ្រូមិនតែធ្វើបាបខ្ញុំយ៉ាងណាទៅវិញនិយាយអស់ចេះហើយណាយើងត្រូវតែនិយាយតែច្បងសម្រាប់ខ្ញុំមកទោះបីជាខ្ញុំស្លាប់ចាក់បំពង់កខ្ញុំចាក់បេះដូងខ្ញុំក៏ខ្ញុំមិនខ្លាចដែរអាយ៉ាបាទអាចឈប់បាយយើងទៅអត់ទេខ្ញុំមិនយល់ព្រមទេខ្ញុំតែលុតជង្គង់នៅទីនេះអស់មួយជីវិតរហូតដល់លោកគ្រូស្លាប់បាត់មកព្រះដាក់អូប្រកលគេឲ្យទៅយើងលបងលបងសូមលបងជួយពួកខ្ញុំលបងលបងជួយយ៉ាងម៉េចនេះទៅបាត់ហើយយំដែរណែយើងត្រូវលុតជង្គង់នៅទីកន្លែងនេះទៅលុតជង្គង់យើងគ្រាន់តែនិយាយលេងដែរតែទៅបីយ៉ាងណាយើងត្រូវតែមានចិត្តអត់អត់ធន់ចិត្តតស៊ូនឹងធ្វើឲ្យចិត្តរបស់ខ្លួនខ្លួនលបងចិត្តតាមលបងអភ័យទោសយើងប្រឹងអស់សមត្ថភាពឲ្យនៅតែជួយលបងមិនបានទៀតសូមអភ័យទោសបាទនៅពេលដែលពួកលោកមិនតន់ចូលមកយើងក៏ដឹងថារឿងនេះគឺអាកងចិនវាធ្វើយើងមានទោសសម្លាប់បន្តត្រូវជាប់ពន្ធនាគារ5ឆ្នាំទៅហើយយើងដាច់ខាតមិនឲ្យយើងខ្លួននោះទេណាទេវតាល្បែងកងចិនទៀតដូចជាដើមចឹងឥឡូវគេលាក់ខ្លួននៅទីអាហ្វ្រិកខាងត្បូងព្រោះបីជាយើងចង់ទៅរកគេក៏មិនមែនជាការងាយស្រួលដែរតែតាមយើងដឹងថាអូនតើរបស់គេមិនខុសបានបង្ហាញខ្លួនក្នុងពិភពពលទៀតហើយរហ័សនាមរបស់គេគឺអ្នកក្លាហានល្បែងហើយទីហើយយើងត្រូវតែចាត់ការវាជាមុនសិនហើយចង់យើងមិនត្រឹមតែធ្វើឲ្យទេវតាល្បែងវិនាសទេយើងប្រឹងទៅប្រាជ្ញារបស់គេដើម្បីបោកប្រាស់អ្នកមានអ្នកមានទាំងអស់នៅអាស៊ីអាគ្នេយ៍ទៀតផងនឹងធ្វើចាំមិនរួចទេណាធ្វើយ៉ាងនេះមិនខុសពីឆ្កែលំទឹកទេស្ទាក់តិចតែគេប្រហែលជាលោចិត្តយើងនៅគ្នាទៅទៅណាឥឡូវឯងនៅទីកន្លែងនេះស្មាយើងទៅរកផឹកកាហ្វេទៅរួចទៅឡើងមកវិញយើងទិញនៅផ្សារមួយឲ្យឯងយកទៅយកទៅពួកឯងកុំចប់ទៀតណាអញ្ចឹងឡើយទុកញ៉ាំកាហ្វេឯងมันต้องกระโจนฉันเข้าไม่ก็ปัญญาก็ทายมั้ยเนาะมันถูกเลยสโนกอกับเพลิงเด้มันเปิดเต้ทายนี่ไอ้ก็คลั่งผมมานะนะกึดยังไม่จ๋าเลยนี่ก้มแต่คลายไอ้เกดทายฟ้าไม่ก็ปูคลายฟ้าเด้เดี๋ยวผมมันได้สกอทายเด้ไอ้ก่อบ่ก่อนะพี่อ๋อยอยเพียงทายทายเพียงทายอยู่แหละอ๋อยอยชื่อว่าชื่อชื่อบ่จังไสจะปูไอ้ยังนะพี่เด้ก็กินฟ้าไอ้พ่อแล้วปูจิตาฉันเพียงได้เดี๋ยวเพิ่นมีมามีจับรถyou
ឈប់សិនចាំឆ្នាំទៅឡប់ឲ្យវាសិនទៅជីវិតរបស់គេមានប្រយោជន៍ខ្លាំងណាស់ណាបាទអើមកតាមខ្ញុំខ្ញុំនំគួរយ៉ាងហ្នឹងដល់អើយអូដៃលពូយ៉ាងម៉េចទៅហើយទៅលពូអូយឈឺណាស់លបងអូយមិនយកគេតាមសម្រាប់លបងឯងទៅវិញប៉ុន្តែត្រូវលបងឯងមែនទេខ្ញុំអត់ដឹងទេកុំនិយាយច្រើនចូលទៅខាងខ្ញុំចាំនិយាយទៀតមកកុំណាស់ឯងវិញអារម្មណ៍របស់បងស្មុគស្មាញខ្លាំងណាស់ណាមិនបានយាយដឹងបរិមាណខ្ញុំស្ទាបលើក្បាលបងដឹងថាបងដឹកអីស្ទាបមាត់បងដឹងថាបងញ៉ាំអីស្ទាបដៃរបស់បងដឹងថាបងស្ទាបអីហើយស្ទាបណាគាត់តែប៉ុណ្្នឹងក៏ឈឺដែរដូចជាគ្មានអត់ធ្មត់ហ្នឹងហើយអាកែងអាកែងអាកែងដែរលោកមកធ្វើស្អីទៀតខ្ញុំធ្លាក់ខ្លួនមកនៅជើងភ្នំនេះទៅហើយនេះជាផ្ទះរបស់ខ្ញុំណាលោកមកធ្វើអីថាម៉េចផ្ទះរបស់លោកនេះជាផ្ទះរបស់ខ្ញុំនេះលោកច្រឡំហ្នឹងបងនេះគេតាមសម្រាប់យើងយើងទៅទូរស័ព្ទហ្នឹងណែនេះជាទូរស័ព្ទកម្មសិទ្ធិរបស់ខ្ញុំណាត្រង់ទៅទូរស័ព្ទបានទេបងដល់ទៅលើផ្ទះខ្ញុំខាងលើទៅបងទូរស័ព្ទមានណែណែកុំខ្ញុំចាំខ្ញុំអាឡូមានដំណឹងរបស់ឡងអ៊ូទេអរគុណបានណាអរគុណរកឃើញគេទោះជារកយ៉ាងណាក៏មិនឃើញរបស់ឡងអ៊ូដែរខ្ញុំបិទរបស់ខាងខាងក៏ត្រូវគេសម្លាប់មានតែគាត់ទេទើបអាចថាខ្ញុំជាសិស្សរបស់ទេវតាល្បែងណែគាត់មិនបានយកគេតាមសម្រាប់របងនឹងរបងឡងអ៊ូថ្មីលោកសួរខ្ញុំសុំសួរអ្នកណាវិញទៅខ្ញុំមានវិធីអាចរកគេឃើញតែមិនដឹងជឿខ្ញុំឬក៏មិនជឿដែរឯបាត់គាត់ចាប់ចាក់ខោមេឃីអូខោហើយគឺមេឃីចាក់ខោអូយើងមើលឃើញបានមួយហើយប្រហែលតែមានឡានមួយទៀតផងអូឃើញបងឡងអ៊ូនៅក្នុងឡាននោះមានមនុស្សពីរនាក់យកបាយច្រកគាត់ហើយគាត់ចូលទៅក្នុងបាយពុតមិនតែគាត់ចូលបាយតែគាត់នៅតែសង្ហាដូចមុនអញ្ចឹងមិនខុសគ្នាប្រហែលទេណែអុយតាបាយចុះអុយបានឈប់ស្អីអូបាននោះគឺម៉ងឡគឺកន្លែងហ្នឹងហើយបាទហើយបាយចុះណែចុះសិនបងមានកាយហើយអើបងចូលទៅបានទេមុខមាត់អញ្ចឹងនោះណែមិនលៀបស្អីទៅទេទោះបីយ៉ាងណាក៏គេចំណាំរបងឯងបានដែរណាមិនចូលទៅទេមិនចូលពីរនាក់ខ្ញុំចូលទៅបើមិនជិះមានរឿងអីខ្ញុំស្រែកប្រាប់របងឯងអូខេរបងនៅកន្លែងណាស្រាប់លោកប្រកាសនេះនៃខ្លះໃສក៏មានស្រាចឹងស្រាឆ្នាំស្រាបើស្រាឆ្អឹងខ្លះទឹកបោះវីតាមីនហើយប្រមទាំងថែមផងតែឲ្យខ្ញុំមួយទៀតបន្តមកថែមទឹកខ្មុំពីស្ព្រីនមកឲ្យគេម្នាក់កៅទៅខ្ញុំជាអ្នកចេញលុយតែខ្ញុំត្រូវការទឹកក្រូចទេណាអីម៉ងអីម៉ងនាងទៅណានាងមានដឹងថាខ្ញុំតាមរងនាងដែរទេហ៎ខ្ញុំមិនមែនអ៊ីម៉ងទីលោកច្រឡំមនុស្សនាងកុំនិយាយលេងបាននាងមិនជាអ៊ីម៉ងនាងជាណាទៅខ្ញុំឈ្មោះម៉ងឡាបាននេះខ្ញុំជាម្ចាស់ណានាងពិតជាមិនមែនអ៊ីម៉ងមែនណែណែនាងពិតជាមិនមែនអ៊ីម៉ងមែនទេខ្ញុំស្មានតែក្មេងៗគ្មានការពិសោធន៍ច្រើនប្រាជ្ញារឹកនេះដើម្បីបញ្ឆោតស្រីស្រីអើតែចំណែកលោកជាមនុស្សចាស់ទៅទៅហើយមិនគួរប្រាល្បិចនេះមកបញ្ឆោតស្រីអញ្ចឹងទេទេខ្ញុំមិនមែនណែលោកពូចាក់ទុំហើយខ្ញុំចាក់ទុំសូមទូលនេះសូមអនុញ្ញាតឲ្យខ្ញុំមើលលៀនតិចមកបានទេបាទខ្ញុំតែងតែយល់ថាបារោះប៉ិតប្រកបតែងតែមានទុកមកនឹងក្បាលពោះអាយុប្រហែលជា40ឆ្នាំទៅសាកសមជាបារោះចាក់ទុំណាចំណែកក្មេងៗនៅលោកខាងនេះមិនគួរស្លៀកពាក់បែបនេះសោះ
មិនស័ក្តិសមជាបរិបទប្រកាសទេចាមិនសមទៅទេចាមែនហើយមែនហើយអេលោកប្រកាសពិសាអីលោកខ្ញុំជើញលោកខ្ញុំណាខ្ញុំប្រកាសលោកទៅយកកោកាងកលាំងពីកែមកឲ្យយើងមកសមជើញទៅលឿនឡើងទៅលោកប្រកាសយកកោកាងកលាំងពីកែមកឲ្យឆាប់ឡើងបាទបាទបាទតាមមហាចៅព្រីមេរីនេះបីឆ្កែងណែនាងមកលោកមកធ្វើខ្លួនពុះជូនគេទៅចាស់សិនណាឯនៅទីកន្លែងនេះសិនហើយត្រូវបានទេពុះជូនគេទៅណាមកអាចវិញយកពុះចង់ដណ្ដើមមនុស្សរបស់ខ្ញុំនាងមិនមែនឈ្មោះអ៊ីម៉ងនេះនាងឈ្មោះម៉ងឡតែទោះបីយ៉ាងម៉េចក៏មានអសងម៉ងនៅក្នុងនោះដែរអ្ហ៎មិនឲ្យតែមានអសងម៉ងគឺជាកម្មសិទ្ធិរបស់ឯងលោកពុះអាយុ40ឆ្នាំទៅហើយឈ្មោះឯងចៅពុះនៅជាងអស់មួយជីវិតរបស់ពុះទៅឬមួយក៏យ៉ាងម៉េចអាចថាខុសជាងនេះណាអ្នកនាងសុំជឿអ្នកនាងជឿបានជឿបាយបាយ逝去感情如何留得住？半点痴情遗留殊不易，更多凄凄惨惨的遭遇，我不知道。冚家产，系下懒人，咪拉下龙叔出嚟。呢，阿坤，玉门压地，得翻西路啦，打咩嚟架啦？啊？嗯，有啲咩？有啲。ឥឡូវនេះខ្ញុំគ្មានវិធីគ្មានមធ្យោបាយហើយក៏គ្មានល្បិចអីទាំងអស់ឯងក៏ហក់យើងហ្នឹងគេមកសង្កឹបឥឡូវនេះខ្ញុំគ្មានវិធីគ្មានមធ្យោបាយហើយក៏គ្មានល្បិចអីទាំងអស់ឯងក៏ហក់យើងហ្នឹងឯងខាត់តែរកលបងលោកអ៊ូតាមការពិតឯងតែដានស្រីគ្នាសោះថ្ងៃក្រោយមិនបាច់មកជួយទៀតទេណាលបងណាស្ដាប់ខ្ញុំនិយាយសិនចាំស្ដាប់ខ្ញុំនិយាយសិនណារឿងនេះជារឿងស្នេហាដំបូងរបស់ខ្ញុំវាមានសារៈសំខាន់ចំពោះខ្ញុំណាក្នុងមជ្ឈជីវិតខ្ញុំណាសូមបីតែផ្ពាល់ស្រីៗក៏ខ្ញុំមិនដែលបានបានដែរឯងនេះបើមិននិយាយកន្លងបងឯងប្រកាសជាស្លាប់ហើយមិនងាយស្លាប់ងាយងាយទេជីវិតខ្ញុំមិនផុយទេក្នុងរយៈពេលកន្លងម៉ោងឲ្យអត់និយាយយើងយល់ព្រមធ្វើឲ្យអស់ឡោះបានចឹងយើងធ្នាក់គ្នាទៀតក្នុងរយៈពេលកន្លងម៉ោងយើងមិននិយាយអីលបងខ្ញុំទៅជួបនឹងលោកគ្រូមែនទេបានអូហេអាយ៉ាកម្មចដាពីកម្មនេះពុកអស់លីងចឹងបានគេមិនព្រមជាន់ពីលើយ៉ាងម៉េចត្រូវការយើងជួយដែរទេឆាប់និយាយទេមកមិនត្រូវការយើងជួយទេឡោះបាទអញ្ចឹងស្រាប់តែឯងទេចុះ